វត្តមាននេះនេះនាងខ្ញុំឈ្មោះជុនថាវីរៀននៅថ្នាក់ទី6កវេនដូសៀលនៃសាលាអន្តរជាតិរាសៀនព្រិចដែលមានទីតាំងស្ថិតនៅភូមិភ្នំស្វាយសង្កាត់បឹងកន្សែងក្រុងបានលុងខេត្តរតនគិរីថ្ងៃនេះខ្ញុំពិតជាសប្បាយចិត្តណាស់ដែលបានចូលរួមក្នុងកម្មវិធីនិយាយជាសាធារណៈវេបដៃព្រាត់ថ្ងៃនេះនាងខ្ញុំបានលើកយកប្រធានបទមួយដែលនិយាយអំពីការធ្វើខ្លួនឲ្យខ្លាចជាកូនល្អមួយលោកចូលទៅដល់ប្រធានបទនាងខ្ញុំសូមពន្យល់ពាក្យថាកូនល្អកូនល្អគឺជាកុមារម្នាក់ដែលចេះស្ដាប់មកគាត់ចេះឲ្យតូនចេះគោរពទៅដល់ឪពុកម្ដាយពូមីងក៏គ្រូអ្នកគ្រូបងប្អូននិងអ្នកជុំវិញខ្លួនមិនថាចាស់ឬក្មេងជាងយើងនោះទេពេលនេះនាងខ្ញុំសូមអនុញ្ញាតនិយាយអំពីការធ្វើខ្លួនខ្លាចជាកូនល្អដើម្បីខ្លាចជាកូនល្អយើងត្រូវចេះស្ដាប់ដំបូន្មានរបស់ឪពុកម្ដាយចេះគោរពចាស់ទុំខុសចេះកែខ្លួនមិនដើរលេងតែម្ដងមិនសើចគុំមិត្តភ័ក្ដិមិនល្អតែបើអាចយើងអាចណែនាំមិត្តភ័ក្ដិយើងឲ្យដើរតាមផ្លូវល្អវិញបានកុំលេងទូរស័ព្ទភូពេកត្រូវចេះជួយធ្វើការងារឪពុកម្ដាយនិងខិតខំរៀនដើម្បីអនាគតយើងគ្រួសារមានភាពសុខរីករាយនិងមានមោទនភាពនៅលោកកូនតែពេលនេះមួយមួយបានលើកឡើងថាតែពេលដែលយើងធ្វើជាកូនល្អតើឪពុកម្ដាយនិងគ្រូអ្នកគ្រូនិងបងប្អូនមានអារម្មណ៍បែបណាសម្រាប់ខ្ញុំគឺថានៅពេលដែលខ្ញុំធ្វើខ្លួនឲ្យខ្លាចជាកូនល្អឪពុកម្ដាយនិងគ្រូអ្នកគ្រូនិងបងប្អូនមានអារម្មណ៍ថាសប្បាយចិត្តដែលឃើញកូនសិស្សនិងប្អូនមានខ្លាចជាកូនល្អចុងក្រោយខ្ញុំសូមអរគុណដល់លោកគ្រូសំប្រសើរជាចុងក្រោយនេះខ្ញុំសូមអរគុណដល់លោកគ្រូសំប្រសើរនិងលោកគ្រូអ្នកគ្រូទាំងអស់ដែលបានចំណាយពេលវេលាមកស្ដាប់ការនិយាយរបស់ខ្ញុំសូមអរគុណ